រោងចក្រទឹកស្អាតបាក់ខែងតម្លៃ148លានដុល្លារផលិតទឹកស្អាតបាន 195,000 ម៉ែត្រគូបក្នុងមួយថ្ងៃរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងជំហានទី2នឹងការបើកការដ្ឋានសាងសង់រោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងជំហានទី3របស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនិងបើកដំណើរការនៅថ្ងៃទី25ខែមិថុនាឆ្នាំ2024កន្លងទៅក្រោមវត្តមានអាយដមបណ្ឌិតសភាចារអូនពាន់មនីរ័ត្នឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរោងចក្រថ្មីនេះមានសមត្ថភាពផលិតទឹកស្អាត 195,000 ម៉ែត្រគូបក្នុងមួយថ្ងៃដែលបរិមាណនេះបានបង្កើនសមត្ថភាពផលិតដែលមានស្រាប់របស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញ 982,000 ម៉ែត្រគូបក្នុងមួយថ្ងៃនេះជាសមិទ្ធផលដ៏សំខាន់មួយទៀតសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពទី6របស់កម្ពុជាដោយធានាបាននូវការទទួលបានទឹកស្អាតដែលមានគុណភាពសុវត្ថិភាពនិរន្តរភាពនិងថ្លៃសមរម្យសម្រាប់ប្រជាពលរដ្ឋប្រមាណជាង2លាននាក់នៅក្នុងរាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងជំហានទី2ដែលចាប់ផ្ដើមសាងសង់កាលពីថ្ងៃទី8ខែធ្នូឆ្នាំ2021កន្លងទៅគឺជាគម្រោងដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទឹកស្អាតរបស់កម្ពុជាបន្ទាប់ពីចំណាយពេលវេលាក្នុងការសាងសង់អស់រយៈពេល26ខែរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងជំហានទី2ត្រូវបានដាក់ឲ្យដំណើរការសាកល្បងកាលពីខែតុលាឆ្នាំ2023ដោយបន្ថែមសមត្ថភាពផលិតស្អាតចំនួន 195,000 ម៉ែត្រគូបក្នុងមួយថ្ងៃដល់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញគម្រោងជំហានទី2នេះប្រាថ្នាវិការសរុបចំនួន148កណ្ដាលសញ្ញា2លានដុល្លារដែលក្នុងនោះ114កណ្ដាលសញ្ញា5លានដុល្លារជាហិរញ្ញប្បទានពីទីភ្នាក់ងារអភិវឌ្ឍបារាំង AFD 33កណ្ដាលសញ្ញា7លានដុល្លារជាការវិនិយោគពីរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញហើយរាជរដ្ឋាភិបាលកម្ពុជារាប់រងកាតព្វកិច្ចពន្ធនាំចូលនិងអាករផ្សេងៗគម្រោងរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងជំហានទី3ដែលត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី25ខែមិថុនាឆ្នាំ2024កន្លងទៅនឹងគ្រោងប្រាថ្នាវិការសរុបចំនួន257លានដុល្លារប្រភពមូលនិធិរួមមានប្រាក់កម្ចីចំនួន210លានដុល្លារពីទីភ្នាក់ងារ AFD 5លានដុល្លារដែលនៅសល់ពីជំហានទី1និងជំហានទី2របស់ AFD និងការវិនិយោគចំនួន42លានដុល្លារពីរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញសហភាពអឺរ៉ុបគ្រោងផ្ដល់ជំនួយឥតសំណងចំនួន12លានដុល្លារសម្រាប់គម្រោងជំហានទី3នេះផងដែរដោយជំហានមុនរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកលើកាតព្វកិច្ចពន្ធនាំចូលនិងអាករផ្សេងៗគម្រោងជំហានទី3នេះនឹងបន្ថែមសមត្ថភាពផលិតទឹកស្អាតចំនួន 195,000 ម៉ែត្រគូបក្នុងមួយថ្ងៃដល់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញយោងតាមក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ការផ្គត់ផ្គង់ទឹកស្អាតបានកើនឡើង 32% ពោលគឺកើនឡើង309លានម៉ែត្រគូបក្នុងឆ្នាំ2018ដល់460លានម៉ែត្រគូបក្នុងឆ្នាំ2023ដោយក្នុងនោះរដ្ឋកោទឹកក្រុងភ្នំពេញផលិតទឹកស្អាតបានប្រមាណ279លានម៉ែត្រគូបស្មើនឹង 60% នៃបរិមាណទឹកស្អាតសរុបទូទាំងប្រទេស